នឹងប្រាប់គាត់មកតែអ្នកទាំងគ្នាគ្រាន់តែមានរូបភាពនិង link គឺអាចទិញបានពីចិនបានគ្រប់បែបទាំងអស់ហ្មងដកចង់អាចមាន Alipay ឬមួយក៏ Visa Card ទេចុះមកមើលអ្នកគ្នាយើងត្រូវចូលឈ្មោះជាសមាជិក G Shopping សិនអញ្ចឹងនៅពេលដែលយើងចូលទៅក្នុង app G Shopping ហើយគេឲ្យយើងចូលឈ្មោះជាមួយនឹង Gmail អញ្ចឹងយើងចុចកន្លែង sign up now អញ្ចឹងបន្ទាប់មកយើងបំពេញ Gmail របស់យើងហើយទី2ហ្នឹងគឺយើងបំពេញឈ្មោះរបស់យើងហើយទី3ហ្នឹងគឺយើងបំពេញពាក្យសម្ងាត់របស់យើងហើយទី4ហ្នឹងគឺយើងបញ្ជាក់ពាក្យសម្ងាត់ម្ដងទៀតហើយបន្ទាប់មកទៀតគឺយើងចុចពាក្យ sign up អញ្ចឹងយើងនឹងក្លាយជាសមាជិករបស់ GT ហើយអញ្ចឹង GT នឹងឲ្យលេខសមាជិកទៅអ្នកនរគ្នាដូចនៅក្នុងរូបអញ្ចឹងហើយបន្តមកទៀតយើងចាប់ផ្ដើមដាក់ទិញជាមួយនឹង G Shopping អញ្ចឹងយើងចូលទៅក្នុង app G Shopping ទៅហើយពេលដែលយើងចូលទៅគឺយើងអត់មានអីទាំងអស់ដោយសារតែយើងអត់បានធ្វើការបញ្ជាទិញណាអញ្ចឹងបន្តមកទៀតយើងចុចកន្លែងពាក្យ new order ហើយបន្ទាប់មកគេនឹងឲ្យយើងបំពេញការទិញរបស់យើងហើយអញ្ចឹងដំបូងគឺយើងបំពេញឈ្មោះទំនិញទី2ហ្នឹងគឺយើងបំពេញ link របស់ទំនិញដែលយើងចង់បានហើយទី3ហ្នឹងគឺយើងផ្ញើរូបភាពដែលយើងចង់ទិញហ្នឹងហើយបន្ទាប់មកកន្លែងចំណាំហ្នឹងគឺដាច់ខាតគឺយើងត្រូវតែសរសេរជាភាសាអង់គ្លេសដោយសារតែខាងចិនគឺគេមើលតាមពាក្យអង់គ្លេសហ្នឹងហើយបន្ទាប់មកទៀតយើងនិយាយពីការរើសកន្លងពីខាងក្រោមនេះអញ្ចឹងកន្លងទី1ហ្នឹងគឺនិយាយអំពីការបង្រួមកញ្ចប់ទំនិញចូលគ្នាអញ្ចឹងការបង្រួមកញ្ចប់ទំនិញចូលគ្នាហ្នឹងគឺមានតែ2គត់ទី1គឺយើងបើកគ្រីសទី2គឺយើងបិទគ្រីសអញ្ចឹងបើសិនជាយើងបើកគ្រីសបានន័យថាទំនិញទាំងអស់គឺវាខ្ចប់ចូលគ្នាទាំងអស់ហើយបើសិនជាយើងគ្រីសហ្នឹងបានន័យថាទំនិញទាំងអស់ហ្នឹងទោះបីទិញមុនក៏ដោយឬក៏ទិញអាចាស់ក៏ដោយបើសិនជាទំនិញមិនទាន់ចូលឃ្លាំងទេគឺយើងឈប់បិទខ្ចប់ចូលគ្នាទាំងអស់ហ្មងអញ្ចឹងចំពោះខាងក្រោមនេះវិញគឺយើងស្នើដឹកតាមអាកាសអញ្ចឹងបើសិនជាទំនិញនឹងលេខកូដមួយហ្នឹងដែលអតិថិជនចង់ដឹកតាមអាកាសគឺយើងបើកគ្រីសហ្នឹងទៅអញ្ចឹងកំឡុងពេលដែលយើងបើកគ្រីសហ្នឹងដឹកតាមអាកាសហ្នឹងហើយបង្រួមចូលគ្នាទៀតគឺគេនឹងដឹកចេញតាមផ្លូវអាកាសហើយគឺអត់បង្រួមចូលគ្នាទេដោយសារតែ GT របស់យើងសេវាកម្មវិជ្ជាចូលគ្នាគឺអត់ដឹកតាមផ្លូវអាកាសទេអញ្ចឹងបន្ទាប់ពីយើងបំពេញហើយអស់ហើយគឺយើងចុចពាក្យស្នើបញ្ជាទិញទៅអញ្ចឹងបន្តមកទៀតវានឹងចេញលេខកូដតាមដានតំណែងឲ្យយើងឃើញហើយអញ្ចឹងកន្លែង red mode នេះនៅខាងលើនេះគឺជាលេខតាមដានតំណែងរបស់យើងអញ្ចឹងបន្តមកទៀតកន្លែង NA ហ្នឹងបានន័យថាយើងត្រូវរងចាំខាងចិនគឺចេញតម្លៃមកឲ្យយើងសិនទើបយើងអាចបង់លុយបានអញ្ចឹងឥឡូវគឺយើងចាប់ផ្ដើមក្នុងការបង់លុយទិញទំនិញនៅក្នុង app អញ្ចឹងទៅពេលដែលយើងចូលទៅគឺយើងឃើញគេចេញតម្លៃឲ្យយើងហើយអញ្ចឹងយើងងាកមើលខាងឆ្វេងដៃគឺយើងឃើញកន្លោតតូចៗដើម្បីយើងចុចគ្រីសអញ្ចឹងលេខកូដណាដែលយើងត្រូវការបង់លុយទិញគឺយើងចុចគ្រីសទៅបន្ទាប់មកយើងចុចកន្លែង Pay Now អញ្ចឹងនៅពេលដែលយើងចុចកន្លែង Pay Now ហើយវានឹង load ទៅកន្លែង Payment ដែលនៅចំចំណុចកណ្ដាលហ្នឹងអញ្ចឹងគឺយើងអាចចាប់ផ្ដើមបំពេញការវេលុយរបស់យើងបានហើយប៉ុន្តែមុនវេលុយនេះគឺយើងត្រូវស្គាល់សិនលេខវេលុយហើយយើងបញ្ជាក់លេខវេលុយគឺយើងត្រូវ remark នៅពេលដែលយើងវេលុយមកឲ្យខាងក្រុមហ៊ុនអញ្ចឹងដើម្បីឲ្យខាងក្រុមហ៊ុនហ្នឹងដឹងថាលុយហ្នឹងគឺយើងវេឲ្យលេខកូដមួយណាពេលយើងវេលុយហើយគឺយើងត្រូវចូលទៅកាន់ Payment ដដែលហើយយើងចុចបញ្ជូនការបង់ប្រាក់ទៅបន្ទាប់មកយើងអាចបង់ប្រាក់តាម ABA ក៏បានតាម Wing ក៏បានប៉ុន្តែនៅក្នុងវីដេអូនេះគឺខ្ញុំបង្ហាញបង់តាម ABA អញ្ចឹងបន្ទាប់មកគឺយើងបំពេញឈ្មោះកងហើយនិងលេខកងរបស់យើងអញ្ចឹងនៅក្នុងវីដេអូនេះដែរគឺខ្ញុំឧទាហរណ៍ឲ្យអ្នកទាំងគ្នាមើលអញ្ចឹងដំបូងគឺយើងបំពេញឈ្មោះរបស់យើងហើយបន្ទាប់មកយើងបំពេញលេខគណនីរបស់យើងផ្ទាល់ហ្មងអញ្ចឹងបន្ទាប់ពីយើងបំពេញតន័យផ្ទាល់ខ្លួនរបស់យើងរួចរាល់ហើយគឺយើងត្រូវបញ្ចូលរូបភាពដែលយើងបានផែនលុយមកខាងក្រុមហ៊ុនអញ្ចឹងបន្ទាប់ពីយើងបំពេញតន័យផ្ទាល់ខ្លួនក៏ដូចជារូបភាពដែលយើងបានទូបទៅលើទៅខាងក្រុមហ៊ុនរួចគឺយើងចុចបញ្ជូនទៅហើយបន្តមកទៀតគឺយើងរងចាំខាងចិនគេឆែកសិនអញ្ចឹងនៅពេលដែលខាងចិនគេឆែកហើយគេនឹង update status បញ្ជាក់ថាយើងបានបង់ប្រាក់រួចអីអញ្ចឹងទៅសម្រាប់ព័ត៌មានលម្អិតក៏បានក្រោមវីដេអូយើងនឹងមានក្រុមការងារចាំជួយបង្រៀនដោយឥតគិតថ្លៃកុំភ្លេចចុច follow និង share ដើម្បីទទួលបានវីដេអូថ្មីៗតាមទៀតជម្រាបវីដេអូក្រោយបាយបាយ